Hello everyone ជួបជាមួយនឹងនាងខ្ញុំ Lyda សាជាថ្មីម្ដងទៀតហើយសូមស្វាគមន៍មកកាន់ភាសាអង់គ្លេសសម្រាប់ថ្ងៃនេះចានៅក្នុងវីដេអូនេះនាងខ្ញុំបានលើកយកអំពី Prohibition signs មកបង្ហាញជូនបងប្អូនទាំងអស់គ្នាចា Prohibition signs គឺនិយាយអំពីការហាមឃាត់និងបំរាមចាឥឡូវនេះយើងទៅមើលជាមួយខ្ញុំទាំងអស់គ្នា Okay the first word is do not touch if you see the sign do not touch it mean កាត់ឲ្យយើងប៉ះពាល់របស់នឹងឬវត្ថុនឹងទេទីហោះថាបងប្អូនអរគ្នាបានចូលមើលនឹងសារមន្ទីរឬកន្លែងណាដែលគេតុបតែងអញ្ចឹងបើគេដាក់ថា do not touch អញ្ចឹងកុំប៉ះឬកុំពាល់របស់ទាំងអស់ហ្នឹងចាអាចបណ្ដាលឲ្យមានបញ្ហាបាក់បែកឬក៏ខូចខាតអូខេចា do not touch កុំប៉ះពាល់do not walk or stand here some place we cannot walk and we cannot stand if you see the word like this ចឹងកាត់ឲ្យយើងក្នុងការដើរនៅលើផ្លូវហ្នឹងឬក៏ឈរនៅទីតាំងហ្នឹងទេកន្លែងហ្នឹងទេអញ្ចឹងគឺជាកន្លែងហាមឃាត់អញ្ចឹងបងប្អូនអាចនឹងមើលអក្សរឬក៏ស្លាកសញ្ញាចាស្លាកសញ្ញាអូខេតោះទី3គឺយើងមាន do not cross barrier do not cross the barrier មានន័យថាកាត់ឲ្យយើងក្នុងការផ្លោះរបងឬផ្លោះរនាំងទេទីហោះទីតាំងខ្លះគេហាមឃាត់ឲ្យយើងទៅផ្លូវផ្សេងមែនអត់គេឲ្យមានផ្លូវតាមមួយច្រកទេហើយនៅខាងជាហៀងហ្នឹងគឺមានគេដាក់រនាំងហើយគេដាក់សញ្ញាថាឬក៏ដាក់អក្សរថា do not cross barrier មានន័យថាគេឲ្យយើងធ្វើការផ្លោះឆ្លងដែនពីរនាំងមួយទៅរនាំងមួយទេគេឲ្យយើងដើរតាមផ្លូវអូខេអញ្ចឹងបើសិនបងប្អូនឃើញពាក្យនេះគឺមានន័យថាមិនឲ្យយើងឆ្លងផ្លោះរបងឬក៏ឆ្លងរនាំងបងប្អូនអាចមើលសញ្ញាបានមួយទៀតគឺយើងមាន no sitting ចាកៅអីខ្លះឬក៏កន្លែងអង្គុយខ្លះដែលនៅមានផ្លាកសញ្ញាបើសិនជាគេដាក់កន្លែងនេះគេមានហេតុផលរបស់គេឧទាហរណ៍ថាកៅអីហ្នឹងវារោនឹងខូចវារោនឹងបាក់បែកហើយឬក៏កៅអីឬក៏ទីតាំងហ្នឹងគេទៅនឹងបែបថាលាបពណ៌ថ្មីអាចនឹងប្រឡាក់ខោអាវបងប្អូនចឹងទាំងអស់គ្នាអញ្ចឹងមកគេដាក់ថា no sitting ចាឬក៏មានមូលហេតុអ្វីផ្សេងទៀតយកដឹងទេប៉ុន្តែយើងអាចមើលស្លាកសញ្ញាហើយនឹងអក្សរនៅទីនេះបានថា no sitting ហើយយើងមានមួយទៀតគឺ no climbing ចាស្លាកសញ្ញាដែលហាមឃាត់ក្នុងការឲ្យបងប្អូនទាំងគ្នាបានឡើងចា climbing គឺឡើងអញ្ចឹង no climbing មានថាអត់អនុញ្ញាតឲ្យយើងឡើងទេហាមតែម្ដងគិតឲ្យឡើងអាចនឹងមានបញ្ហាធ្លាក់មកបាក់ដៃបាក់ជើងឬក៏យ៉ាងម៉េចយកដឹងទេអញ្ចឹងបងប្អូនទាំងគ្នាសូមមើលផ្លាកសញ្ញាបើសិនជាបងប្អូនទៅជួបទីទៅដល់កន្លែងណាឬក៏ផ្លាកសញ្ញាបែបណាឬក៏អក្សរបែបណាសូមបងប្អូនព្យាយាមក្នុងការចំណាំទាំងអស់គ្នាដើម្បីជៀសវាងកុំឲ្យមានការឆ្លោះឆ្លួយឬក៏ងាយស្រួលសម្រាប់យើងផងដែរសុវត្ថិភាពផងយើងចាឥឡូវយើងបន្តទៅមើលស្លាកសញ្ញាមួយទៀតអូខេតើឥឡូវយើងយកអំពី no dogs ចា no dogs គឺអត់មានឆ្កែទេអញ្ចឹងធ្វើម៉េចដាច់ខាតកុំឲ្យយកឆ្កែចូលអូខេអញ្ចឹងបើសិនជាបងប្អូនឃើញ no dogs ឬក៏ស្លាកសញ្ញាដាក់ថាគូខ្វែងនៅលើរូបសត្វឆ្កែគឺមានន័យថាអត់ឲ្យយើងយកឆ្កែចូល no dogs អូខេបន្តទៀតគឺយើងមានពាក្យ no pushing ចា no pushing ចានៅកន្លែងខ្លះឬក៏ច្រកចូលមួយចំនួនដែលគេដាក់ទ្វារកញ្ចក់ពេលខ្លះគេឲ្យយើងទាញអញ្ចឹងគេដាក់ប្រហែលជាមានដាក់ថា no pushing អត់ឲ្យរុញឬក៏មានអ្វីផ្សេងទៀតដែលគេដាក់ថា no pushing អញ្ចឹងហាមដាច់ខាតគឺរុញចា no pushing អត់ឲ្យយើងរុញទេអូខេបើសិនជាបងប្អូនឃើញស្លាកសញ្ញារុញហាមរុញឬក៏មើលអក្សរនៅទីនេះក៏បាន no pushing no children allowed ចាកន្លែងខ្លះគឺអនុញ្ញាតឲ្យកូនក្មេងចូលទេឬក៏ចូលលេងឬក៏ចូលទីតាំងណាក៏ដោយចាអញ្ចឹង no children allowed អាចនឹងគ្រោះថ្នាក់មែនអត់ចាអញ្ចឹងមកគេដាក់ថា no children allowed ឬក៏ស្លាកសញ្ញារូបកូនក្មេងចាដាក់ cross អូខេហើយមួយទៀតគឺ not for pregnant គឺស្ត្រីពោះធំចាអូខេអញ្ចឹងស្រីមានចំនួនគឺអាចមកក្នុងតំបន់ដែលគេដាក់ស្លាកសញ្ញាថា not for pregnant ចាអាចនឹងកន្លែងនឹងរអិលឬក៏ពិបាកក្នុងការចាខ្ញុំអត់ដឹងដែរប៉ុន្តែបើសិនជាបងប្អូនជួបប្រទេសពាក្យនេះហើយយើងត្រូវប្រុងប្រយ័ត្នសម្រាប់អ្នកដែលគាត់ទម្ងន់អូខេឬក៏ស្លាកសញ្ញាដែលមាននារីពោះធំហើយដាក់សញ្ញា cross ចាគឺខ្វែងអូខេអញ្ចឹងបងប្អូនអរគ្នាអាចមើលស្លាកសញ្ញាឬក៏អានពាក្យខាងក្រោមដែលគេដាក់ផងដែរចាអូខេហើយមួយទៀតជាចុងក្រោយគឺយើងមានពាក្យ no leaning against ពាក្យហ្នឹងមានន័យថាអត់ឲ្យបងប្អូនផ្អែកចាទំហរព្រេតខ្លួនឬក៏ផ្អែកកន្លែងខ្លះក៏អាចគ្រាន់តែដាក់ជា
แบบថាជារនាងទេវាអត់មានអីរឹងមាំទេវាអាចនឹងហើយទៅភីងបដ ாய் ឬក៏កន្លែងហ្នឹងគេទៅនឹងពោជួថ្មីថ្មីឬក៏លាបពណ៌វាអាចនឹងបណ្ដាប្រឡាក់ខោអាវអញ្ចឹងបើសិនជាបងប្អូនចេះមើលអក្សរខាងក្រោមក៏ល្អដែរឬក៏មួយទៀតគេមើលស្លាកសញ្ញាខាងកន្លែងខ្លះគេដាក់តែអក្សរឯងហើយកន្លែងខ្លះទៀតគេដាក់តាផ្លាកសញ្ញាអញ្ចឹងមួយណាក៏បានដែរបងប្អូនចេះរៀនមើលទាំងអស់គ្នាចាអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នេះទេសម្រាប់ទាក់ទងជាមួយនឹងការហាមឃាត់ហើយនឹងបំរាមនៅស្លាកសញ្ញាចាស្លាកសញ្ញាបងប្អូនស្គាល់ហើយចាអញ្ចឹងបើសិនជាបងប្អូនពេញចិត្តក្នុងការរៀននៅការហាមឃាត់ឬក៏បំរាមពាក្យខ្លីបែបនេះសូមកុំភ្លេចចុច like វីដេអូរបស់នាងខ្ញុំផងដែរដើម្បីឲ្យបងប្អូនអរគ្នាផ្សេងទៀតក៏បានឃើញដែរអញ្ចឹងជាចុងក្រោយនាងខ្ញុំ Lyda សូមជម្រាបលា God bless you bye bye